សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្រីនិចមិនខ្លាចចាប់ដៃនាយជើមកាន់តែខ្លាំងរាជធានីភ្នំពេញនាយជើមតាំងពីមានសន្ទុះទីផ្សារផ្នែកចម្រៀងមកល្បីតគ្នាថាអតីតតារាកំប្លែងរូបនេះសម្បូរស្រីស្រីចោមរោមស្រឡាញ់ព្រោះតែនាយជាមនុស្សក្រមិចក្រមើមចូលចិត្តលេងសើចរីឯរូបរាងក៏សង្ហាមានតារាស្រីមួយចំនួនលេចលឺថានាយជើមតាមលេបខាយហើយចុងក្រោយនេះស្រាប់តែលឺតាក់ទងស្នេហាជាមួយពលលោកតារាចម្រៀងគឺស្រីនិញអតីត Freshie Girl ចំណាត់ថ្នាក់លេខ2ឆ្នាំ2014កញ្ញាជេងស្រីនិចហៅវិរៈនិចជាក្មួយស្រីលោកខាន់ចែមមួយរយៈពេលចុងក្រោយនេះលេចលឺថាគេបានបង្កាត់ភ្លើងស្នេហាជាមួយនាយជើមស្រីស្អាតរូបនេះមិនរាថយក្នុងការចាប់ដៃជាមួយនឹងអតីតតារាកំប្លែងទូរទស្សន៍ CTN រូបនេះឡើយពិសេសនៅឆ្នាំ2019នេះនាងបដោតម្យ៉ាងគាត់គឺការចាប់ដៃគូជាមួយនឹងនាយជើមឲ្យកាន់តែខ្លាំងឡើងថែមទៀតដោយមិនខ្វល់ពាក្យចចាមអារាមបែបណានោះទេជាងស្រីនិចហៅវិរៈនិចបានចូលផលិតកម្ម Sunday ដោយមានការអន្តរាគមពីឪពុកមេរបស់នាងដែលជាតារាចម្រៀងល្បីឈ្មោះនៅផលិតកម្មនេះគឺលោកខាន់ចែមស្រីនេះក៏ធ្លាប់ចាប់ដៃគូសម្ដែងជាមួយលោកខាន់ចែមដែរប៉ុន្តែបទចម្រៀងដែលធ្វើឲ្យគេស្គាល់តារាវ័យក្មេងអាយុ24ឆ្នាំរូបនេះគឺការច្រៀង cover បទនាយជើមមនុស្សស្រីមានសង្សារច្រើនមិនមែនសុទ្ធតែសាវ៉ានិងបទជេយោសង្សារសម្បែកហើយការល្បីបានពីបទនេះធ្វើឲ្យវិរៈនិចមានទីផ្សារគូសមហើយពេលនេះមានក្រុមរាំអមទៀតផងបន្ទាប់ពីមានសន្ទុះសិល្បៈមកខាងផលិតកម្មសម្រាប់ឲ្យនាយជើមនិងស្រីនិចថតបទចម្រៀងដៃគូជាមួយគ្នារហូតបទដែលចេញលើទីផ្សារមានការគាំទ្រច្រើនមានដំណឹងទៀតថាបទចម្រៀងបែបមនោសញ្ចេតនាថ្មីទៀតត្រៀមចេញស្វាគមន៍ជាផ្លូវការឆ្នាំ2019នេះដោយនាយជើមនិងស្រីនិចច្រៀងរួមគ្នាតែម្ដងមានការរំពឹងថាបទចម្រៀងអ្នកទាំងពីរនឹងតេទៀងមានការគាំទ្រច្រើនស្របពេលដែលលេចលឺថាពួកគេសាងស្នេហ៍នឹងគ្នាទៀតផងនោះនៅតាមកម្មវិធីប្រគំតន្ត្រីតាមខេត្តនានាគេសង្កេតឃើញអ្នករៀបចំកម្មវិធីផ្តល់ឱកាសឲ្យតារាវ័យក្មេងមួយគូនេះច្រៀងជាដៃគូគ្នាជានិច្ចអ្វីដែលប្លែកនាយជើមរមែងលេងពាក្យលេងសម្ដីដាក់ស្រីនិចដែលកាន់តែស្អាតគួរឲ្យគយគន់អ្នកគាំទ្រតារាទាំងពីរកំពុងតាមដានមើលថានោះគឺជាស្នេហ៍ពិតឬយ៉ាងណាខណៈឃើញពួកគេបណ្ដើរគ្នានឹងថតរូបគៀកកិតគ្នាបង្ហាញឲ្យឃើញជាបន្តបន្ទាប់ចាកញ្ញាវិរៈនិចទូបីជាមានពាក្យចចាមអារាមលេចលឺថាពួកគេទាំងពីរអ្នកជាមួយនឹងនាយជើមគឺមានទំនាក់ទំនងស្នេហាជាមួយគ្នាយ៉ាងណាក្ដីប៉ុន្តែវិរៈនិចនៅតែចាប់ដៃគូជាមួយនឹងនាយជើមដដែលហើយនៅក្នុងឆ្នាំ2019នេះពួកគាត់ទាំងពីរអ្នកនឹងត្រៀមចេញបទចម្រៀងមនោសញ្ចេតនាច្រៀងរួមគ្នាតែម្ដងយ៉ាងណាមិញបងប្អូនក៏កំពុងតែរង់ចាំមើលថាតើតំណែងតំណងរវាងពួកគាត់ទាំងពីរនាក់គឺជាស្នេហាពិតឬមួយក៏មិនមែនយើងនឹងធ្វើការតាមដានជាបន្តទៀតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា